ជំរាបសួរបងបងទាំងអស់គ្នាចាសុខសប្បាយជាទេបងបងថ្ងៃនេះពិភេកនីតាជីមបៃលិនមានជាមួយនឹងត្បូងទទឹមម្លុកបងណាចាបងសម្រាប់ទទឹមម្លុកនេះគឺមាន16គ្រាប់ទំហំសេរី4គុណនឹង5លីដល់4លី1គុណ5លី1បងនិយាយរួមទៅគឺទំហំស្មើគ្នាល្អខ្លាំងមែនតែនបងបងណាបងឯងមានតែ16គ្រាប់នេះទេហើយសម្រាប់ទឹកភ្លើងចាធានាជូនបងបងតែម្ដងសម្រាប់ត្បូងគឺអត់មានបែកអត់មានស្នាមទឹកភ្លើងគឺស្អាតដូចនៅខាងក្នុងរូបអញ្ចឹងបងចាបងសម្រាប់ទឹករបស់គេណាបើឡើងគ្រឿងហើយទឹកមុតជាងនេះទៀតបងចាឡើងគ្រឿងហើយគឺធានាជូនស្អាតខ្លាំងមែនតែនបងបងទាំងអស់គ្នាចាបងសម្រាប់ម្លុកនេះក៏មានតម្លៃពិសេសជូនបងដែរណាបង16គ្រាប់នេះមាន7ក្រាត55ស្តាងតម្លៃសម្រាប់បងបងចង់បានបងបងអាចចូល chat បានណាបងណាបងសម្រាប់ត្បូងនេះបងបងដាំជាមួយនឹងប្រភេទអឺលាយគ្រាប់ពេជ្រអីវិញណាបងស្អាតខ្លាំងខ្លាំងមែនតែនបងអញ្ចឹងសម្រាប់បងបងដែលស្រឡាញ់អាចចូល chat បានណាបងណាសម្រាប់តម្លៃខ្ញុំនឹងបញ្ជាក់ក្នុង chat ជូនបងបងអរគុណច្រើនបងបងជួបគ្នាវីដេអូក្រោយៗទៀតជម្រាបលា។